500ហេថ្ងៃនេះវគ្គមុនអាបញ្ញាឈ្នះបាន500ណា អា ចឹងវគ្គនេះបើសិនជាចេះសូត្រទាំងអស់គ្នាឈ្នះបានម្នាក់500ដូចគ្នា ចា តោះឥឡូវថ្ងៃនេះយើងមកសូត្រមេលេខចាំមើលក្មេងៗចេះមេលេខប៉ុន្មានខ្លះតោះឥឡូវសេមាសចេះសូត្រមេលេខប៉ុន្មាន លេខ1 មេលេខ1មានទេ លេខ1 មេ1ហ៎តោះឥឡូវសូត្រមេ1មើល លេខ1លេខ2លេខ3លេខ ហឹម ចាស់ទៅចាស់ មេ1អូនចេះសូត្រមេលេខអត់ ចា សូត្រមេ2តា2ម្ដង មេមួយស្រួល តើតើអត់ចេះតើក្រោយសិនតើក្រោយតាតើសេហេងម្ដងសេហេងសូត្រមេលេខប៉ុន្មាន 3ដង3 មេប៉ុន្មានមេពិបាកជាងគេហ្មងតើសូត្រមេពិបាកជាងគេមេប៉ុន្មានមេ9អីចាសូត្រមេ9អីហ៎ អញសូត្រមេ4 តើឥឡូវសូត្រមេ9នេះតាមេ9 9ម្ដង9 9 2ដង10 8 9 3ដង27 9 4ដងឈប់ខ្ញុំ ត្រូវអត់ 9 4ដង30 36 9 5ដង45 9 6ដង51 អត់ 54 9 7ដង63 9 8ដង72 9 9ដង81 9 10ដង90 នេះត្រូវអត់ អត់ដងហ៎ អើយើងស្ទាក់ស្ទើម្ដងទៀតឥឡូវតាមម្ដងទៀត 9ម្ដង9 9 2ដង18 9 3ដង27 9 4ដង36ខ្ញុំផុតអស់ហើយ សូត្រអត់ត្រូវទេត្រូវឥឡូវឥឡូវឲ្យឱកាសមួយទៀតតាសូត្រមេលេខប៉ុន្មានវិញចង់បានមេលេខប៉ុន្មានអត់ទេតាគេយកមេអីយើងអត់ឲ្យយកមេហ្នឹងឯង មេ4 តាមេ4ហ្នឹងតា 4ម្ដង4 9 2ដង8 9 3ដងអូ អូនកុំនាំកុំមាត់ស្ដាប់គេតាតាមម្ដងទៀតនេះយើងកុំមាត់ណាស្ដាប់គេគេសូត្រតែអញ្ចឹង3រយ សូត្រលេខ3 តាមេ3តា 3ដង3 3 2ដង6 3 3ដង9 3 4ដង12 3 5ដង15 3 6ដង18 3 7ដងមក1 3 9ដង27 3 10ដង30 ងីខុសហើយខុសហើយខុសហើយតែតែក្រោយតែក្រោយឲ្យឱកាសច្រើននេះនៅសូត្រខុសទៀតតែនៅណាសូត្រមេប៉ុន្មាន មេ2 មេ2ហ៎ ចា តាចាប់ដើម 2ម្ដង2 2 2ដង4 2 3ដង5 1អូ តាបញ្ញាសូត្រមេប៉ុន្មាន 5 មេ5មកតា 5ម្ដង5 7ដង10 8ដង15 9ដង20 5 5ដង25 5 6ដង30 5 7ដង35 5 10ដង50 5 9ដង55 5 10ដង30 ហីមិនទៅមេទៅសូត្រប្រឆាប្រចប់ត្រឡប់ត្រឡប់ទៅមេ10ហើយមេ5មេ9ណាទៀតហើយអត់ទៅទេតាបញ្ញាម្ដងញ៉ាចង់សូត្រមេប៉ុន្មាន 6 មេ6ហ៎តោះគ្នាយើងកុំមាត់ស្ដាប់គេគេសូត្រតាមេ6 6ម្ដង6 6 2ដង12 6 3ដង18 6 4ដង24 6 5ដង36 6ដង36 6 7ដង42 6ម៉ាន 1 7 អាមិញ6 7នៅ ជួយអ្នកសូត្រដែរដឹងអ្នកអ្នកសូត្រដែរដឹងទេ 6 8ដង អញអេ 6 អើម្ដងទៀតសូត្រម្ដងទៀត ទៅ6 8ដង49 អត់ទេតាក់អីសូត្រម្ដងទៀតតាឥឡូវឱកាសម្ដងទៀត អត់ទេមេ មេ6ម្ដងទៀតតា 6ម្ដង6 6 2ដង12 6 3ដង18 6 4ដង24 6 5ដង36 6ដង36 6 7ដង42 6 8ដង49 6 អូយ ចាំពី ណូអាយ៉ាណូនេះខុសអស់លេងខុសហើយទាំងអើយអឺមិនចឹងសៃមាសមកសៃមាសមេលេខម៉ាន ខ្ញុំដូរលេខ អត់ចេះសូត្រទេចេះមេ2អត់ ចា អត់សូត្រមេ2មើល 2ដង2 3ដង អូយតែតែក្រោយចាំទៅរៀនម្ដងទៀតតាសៃហេងសូត្រមេឡានមេ6ដែរតាសូត្រឲ្យត្រូវមើលសូត្រឲ្យត្រូវមើល 6ម្ដង6 6 2ដង12 6 3ដង18 6 4ដងមក2 4 6 5ដង30 6 6ដង30 6 6 7ដង42 6 8ដង48 6 9ដងនេះណា54 6 10ដង60 ត្រូវអត់ ត្រូវ តែអីមួយតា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 ឥឡូវមិញមកជុំមកជុំមិញត្រូវបានតែហេតុសៃហេងមួយណាតែឥឡូវសៃណៃណាម្ដងតាណៃណាម្ដង សូត្រមេ លើកហ្នឹងអស់ឱកាសហើយណា តែអត់ចេះសូត្រវគ្គហ្នឹងអស់ឱកាសហើយ បើវាចេះឆប់បើ តោះមួយមេមើលបានទេតោះ មួយម្ដងមួយមួយពីរដងមក ចេះមេមួយអត់ចេះទៀត ចេះមេតា មិនយ៉ាងមេមួយអត់ចេះទៀតតាបញ្ញាមេម៉ាន មួយមួយ អត់ថយក្រោយ បញ្ញាអូអាលីតាយកបបញ្ញា តាបញ្ញាសូត្រមេម៉ាន អើយយក លើកនេះអស់ឱកាសណា បោបានបោមេ ដល់យកមេអី យកមេពីរ តើឥឡូវសូត្រមេពីរតើ ពីរម្ដងពីរពីរពីរដង4ពីរ3ដង5 1ពីរ4ដង5 3ពី5ដង10ពី5 1ដង12ពី5 2ដង14ពី5 3ដង16ពី5 4ដង18ពី10ដង20 ទៀតអីមួយណាំត្រូវតាត្រូវបាន2នាក់ឥឡូវវិញ្ញាតាមេម៉ាន មេ10 អីសូត្រមេ10 ណា10ស្រួលណា សូត្រមេ10ហ៎ 10 13ដង តាឥឡូវអេកុំអត់អាហ្នឹងចុះយើងមិនរើសគេឲ្យរើសតាតាឥឡូវវិញ្ញាមេ10ចាប់ដើម 10ម្ដង10 12ដង20 13ដង30 14ដង40 15ដង50 16ដង60 17ដង70 18ដង80 80 19ដង90 10ដង100 ទៀតអីមួយយេហាឈ្នះបានម៉ាអ្នកមិនហ៎តាអ្នកឈ្នះជ័យលភីវគ្គនេះគឺមាន3នាក់អ្នកដែលសូត្រមេលេខត្រូវតាតាតាទៀតអីមួយឲ្យ3នាក់យើងតាបាយបាយតាបាយបាយ ខ្ញុំ